ចាសសូមគោរពនឹងជម្រាបសួរទ្រូតាសនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនព័ត៌មានកំសាន្តរីនេះរបស់ទ្រូតា BTV ដែលនេះខ្ញុំអនាតៃទៅលើកយកមកជម្រាបជូនតេតងទៅនឹងសិល្បករសិល្បការនីលបីលបីទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដលបីលបីបទចម្រៀងដែលជាប់នៅក្នុងតារាង Billboard ជាទូទៅស្នេហ៍ជនជាទីក្រុមនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតែម្ដងចាតេតងទៅនឹងក្រុមហ៊ុនខ្មែរបូវិជីសបាននាំយកនៅព្រឹត្តិការណ៍ដ៏អស្ចារ្យមួយដែលមានឈ្មោះថាសិល្បៈស្រុកយើងដើម្បីជាការចូលរួមចែករំលែកនៅវប្បធម៌អរិយធម៌របស់ខ្មែរយើងទៅឲ្យក្មេងៗជំនាន់ក្រោយបានយល់ដឹងកាន់តែច្បាស់អ្វីដែលកាន់តែពិសេសនោះកម្មវិធីនេះគឺនឹងរៀបចំធ្វើឡើងនៅរៀ
ក្រោយពីល្ងាចថ្ងៃទី 26 ប្រាំមួយខែកក្កដាឆ្នាំ 2020កន្លងទៅនេះបានប្រកាសដំណើរការឡើងវិញជាមួយនឹងការសម្ដែងនៅសិល្បៈខ្មែរដែលបានអរជូទស្សនាដោយសេរីនៅឯមជ្ឈមណ្ឌលផ្សារទំនើបជីបម៉ុងណូរម៉លក្រោយការផ្អាកដំណើរការមួយរយៈការបើកដំណើរការនេះឡើងវិញផងដែរនៃគម្រោងសិល្បៈស្រុកយើងបានបង្ហាញអំពីមហិច្ឆតា នៅក្នុងផងដែរបើតាមលោកបណ្ឌិតអឹមសុធិរិទ្ធដែលជានាយកទំនាក់ទំនងសាធារណៈក្រុមហ៊ុនខ្មែរបឺវីជីសគឺបានមានប្រសាសន៍ថាក្រុមហ៊ុនយើងជឿជាក់ថាការសម្រេចឲ្យគម្រោងសិល្បៈស្រុកយើងត្រឡប់មកវិញដោយប្រព័ន្ធធ្វើឡើងនៅចំកណ្ដាលរាជធានីភ្នំពេញកាន់តែផ្ដល់នូវភាពងាយស្រួលដល់អ្នកគ្រប់គ្រងសិល្បៈខ្មែរដើម្បីទទួលស្គាល់ក៏ដូចជាដើម្បីចូលរួមអភិរក្សនិងអភិវឌ្ឍវប្បធម៌ជាតិតាមទម្រង់សិល្បៈខ
គូបញ្ជាក់ឲ្យដឹងផងដែរថាសិល្បៈស្រុកយើងប្រពធ្វើឡើងចំនួន6លើកចាប់ពីខែកក្កដានេះរហូតដល់ខែធ្នូដល់ឆ្នាំ2020ដោយរៀបចំឡើងនៅរៀងរាល់ថ្ងៃអាទិត្យចុងក្រោយនៃខែនីមួយៗនៅឯមណ្ឌលផ្សារទំនើបជីបម៉ុងណូរ៉ាម៉ល